សូមទទួលស្វាខ្ញុំបាទសវណ្ណវិរៈពី Channel Matthew ថ្ងៃនេះសូមបន្តបកជូននៅវីដេអូបញ្ញយលរៀនតាមសុភៅនៅក្នុងថាទី7មេរៀនទី19ភាពឆ្លោះបាទនិយាយគ្នានេះនឹងបញ្ចប់មេរៀននេះឲ្យស្រេចបាទអញ្ចឹងចំណុចទី3យើងនិយាយអំពីភាពឆ្លោះធៀបនិងបន្តបាទណាភាពឆ្លោះធៀបនិងបន្តទីបន្តបាទអញ្ចឹងចំណុច3.1ជាងពីចំណុចឆ្លោះធៀបនិងបន្ត ចំណុចបាទចំណុច A' អញ្ចឹងបាទគេថាអូទាហរ៍បើគេយកក្រដាស់មួយសញ្ញាបត់ជា2បាទហើយគេយកខ្មៅដៃមកចុចលើក្រដាស់នោះត្រង់ចំណុច1បាទតាងដោយ A នេះបាទឲ្យឲ្យឆ្លុះទៅនឹងម្ខាងទៀតបាទដែលតាងដោយចំណុច A' បើសិនជាគេលាតក្រដាស់នោះទៅវិញគេសង្កេតឃើញថា អាព្រមនេះវាឆ្លោះជាមួយនឹង A ធៀបទៅនឹងស្នាមដែលយើងបត់នេះស្នាមនៃបំត់กระดาษដែលយើងតាងដោយបន្ទាត់ D បាទអញ្ចឹងក្នុងក្តីនេះគេថា A' ឆ្លោះនឹង A ធៀបនឹងបន្ទាត់ D ព្រោះអីព្រោះវាមានចម្ងាយស្មើគ្នាណាពី A' មកបន្ទាត់ពី D ពី A មកបន្ទាត់ហើយពេលតែស្មើពេលនេះទាល់តែ បើយ well, really ើងគ <can> ូសភ្ជាប់ពី a' មកវាកែងជាមួយនឹងបាទបន្ទាត់យើងគូសដូចគ្នាជាមួយនឹងពី a មកតាត់នេះដែរឬយើងអាចហៅថាបន្ទាត់យើងគឺជាមីតឺនៃអង្កត់ a' ចោះបាទចាំមើលមើលទិដ្ឋទៅថាមិនខ្លាទៀតបាទជាទូទៅចំណុច a បាទ prime ឆ្លោះចំណុច a ធៀបនឹងបន្ទាត់ d កាលណាបន្ទាត់ D កាយនឹងអង្កត់ A' ត្រង់ចំណុចកណ្ដាលអូបាទបាទនេះត្រាច់អាចតឲ្យនៅដល់ទៅនេះបាទបន្ទាត់ D នេះគេហៅថាមេឌីយ៉ាទ័រនៃអង្កត់ A' បាទអញ្ចឹងបើសិនជា A' នឹងបាទវាមានមេឌីយ៉ាទ័រ D1 បាទអញ្ចឹង D នឹងខ្លះទៅជាចំណុចឆ្លោះបន្ទាត់ឆ្លោះបន្ទាត់ D ធៀបបាទ គ pues mm ឺចំណុចតាងពេលវាឆ្លោះជាធៀបនឹងតដេនោះវិញបាទតទៅទៀតសំខាន់បើចំណុចអឹមជារបស់ដេនោះចំណុចឆ្លោះអឹមព្រមត្រួតលើអឹមបាទសាវអេសនឹងទីតាំងតាមមួយនោះបើថាវាឆ្លោះរបស់វាគឺវានឹងឯងបាទអញ្ចឹងវានឹងត្រួតលើគ្នានៅចំណុចតែមួយបើយើងធៀបនឹងដេណា ចំណុច M មួយនៅលើ D ហើយចង់ស្រោចំណុចឆ្លោះវាវាមានត ਰਾ ឆ្ងាយទេគឺនៅនឹង D ហ្នឹងឯងបាទតទៀតចំណុច3.2សង់ចំណុច A' ឆ្លោះនឹង A ធៀបនឹងបន្ទាត់ D នេះបាទទៅ D នេះបាទអញ្ចឹងសង់យ៉ាងម៉េចឧទាហរណ៍គេមានចំណុច A 1បាទនេះ A 1នេះបាទនឹងបន្ទាត់ D នេះមួយបាទ ដែល A ហ្នឹងមិនមែនជារបស់ D តែមិន A វាមិនលើ D ទេបើចំណុចជារបស់បន្តគឺវាលើបន្តប៉ុន្តែវាក្នុងប្លង់ពេលមួយបាទអញ្ចឹងសង់ចំណុច A' ឆ្លោះជាមួយនឹង A ធៀបនឹងបន្ត D ធ្វើម៉េចគេធ្វើស្ថានភាពនេះបាទគឺតាមចំណុច D អាជាមួយ A នេះគឺគេកុះបន្តមួយឬក៏គូអង្កត់មួយគឺអង្កត់ A A' ដែលអង្កត់ A A' នេះត្រូវតែកែងជាមួយនឹងបន្ត D យើងត្រង់ O បាទអញ្ចឹងនៅពីយើងគូអីកាយតើយើងវ៉ះពី A មក O បាទបើឃើញប្រមាណសង់ទីម៉ែត្រយើងលើកតតែមួយនេះគឺ O របស់ A' ក៏ត្រូវមាននឹងវ៉ះស្មើគ្នាជាមួយនឹងពី A ត O ដែរពេលនោះយើងនឹងបាន A' នេះคล้ายជាចំណុចឆ្លោះនៃ A ធៀបជាមួយនឹងបន្ទាត់ D កណ្ដាលនេះបាទដូច្នេះយើងនិយាយមិញអញ្ចឹងបាយអានតទេចំណុចទី4 រូបឆ្លុះគ្នាធៀបនឹងបន្ទាត់ឧទាហរណ៍គេថា a' ជារូបឆ្លុះនៃរូប a a' ជារូបឆ្លុះនៃរូប a ធៀបជាមួយនឹងបន្ទាត់ delta ឬក៏ថា a' និង a នឹង a' ឆ្លុះគ្នាធៀបនឹងបន្ទាត់ delta និយាយថាវាមួយជារូបឆ្លុះក៏បានថាតាំងពីនេះគឺឆ្លុះគ្នាក៏បានបាទអញ្ចឹងរូបនេះដូចគ្នាបាទអញ្ចឹងយើងទៅគប់ចំណុច ໃນຮູບນີ້គឺត្រូវតែស្មើគ្នាធាននឹងបន្ទាត់នឹងបាទវា A ដូចអ R នេះអ N នេះគេបាទឈរដូចគ្នាឡែងតែក្រមក្រមដូចគ្នាអ៊ីចឹងឆ្លោះគ្នាជាមើលទៅបញ្ច្រាស់គ្នាតែគ្រប់គ្រប់ផ្នែកគ្រប់ចំណុចនៃរូបយើងគឺវាត្រូវមានចង្ការស្មើគ្នាធៀបទៅនឹងបន្ទាត់ទាំងអស់បាទសាំគលចំណុចឆ្លោះធៀបនឹងបន្ទាត់មួយនៃអឺនៃចលនចំណុចចំណុចឆ្លោះធៀប នឹងបន្ទាត់មួយនៃជាន់ចំណុចដែលរត់ត្រង់ជួរជាចំណុចច្រើនដែលរត់ត្រង់ជួរនៃចំណុចចានជាបន្ទាត់ហ្នឹងបាទវាឆ្លោះនឹងជាមួយនឹងបន្ទាត់កណ្ដាលនេះអញ្ចឹងរូបថ្មីក៏ជាបន្ទាត់ដែរបាទហៅត្រង់ជួរដូចគ្នាបាទមួយរូបឆ្លោះនៃអង្កត់មួយបាទរូបឆ្លោះនៃអង្កត់មួយធៀបជាមួយនឹងបន្ទាត់មួយ គឺជាអង្កត់ដែលប៉ុននឹងអង្កត់ទី1បាទបើប្រវែងកាត់ខាងនេះប្រហែលសង់ទីម៉ែត្ររូបឆ្លោះវាក៏ប្រហុសដែរសង់ទីម៉ែត្រដែរបាទអញ្ចឹងដោយសំនាក់នេះគេថា a' b' នេះ a' b' ស្មើនឹង ab បាទដោយសារវាឆ្លោះគ្នាឃើញពី a ទៅអង្កត់ដេតានិងពី a' មកអង្កត់ដេតាគឺវាប្រវែងស្មើគ្នាបាទគឺគូមួយជណ្ណដូចគ្នាស្ប់ដូចគ្នាបាទពី b តើបន្តឹកដេតានិង b b បន្តឹកដេតាគឺមានប្រវ័យស្មើគ្នានេះអាចហៅថាបន្តឹកដេតានេះគឺជាមេយត្តន័យ a' និង b' បាទអញ្ចឹងណារសាយកែងមកកដាលឲ្យកែងអញ្ចឹងមានយត្តន័យនេះទៀតបាទគេថា a' b' ab ឆ្លោះគ្នាធៀបនឹងបន្តឹកដេតាឲ្យ a' f' បាទ អរនេះមានអព្រីមអព្រីមទៀតបាទចឹងនេះអព្រីមអព្រីមនេះចឹងនេះអ F នេះអព្រីមអព្រីមចឹងបើគិតទៅវាសាវាឆ្លងគ្នាជាមួយនឹងបន្តត Data មែនទេចឹងអរូបភាពត្រូវឲ្យនៅពីច្រាស់ខាងនេះវិញមកខាងនេះបាទ F នៅខាងនេះវិញវាសាវាមកសងខាងទៅវិញទៅមកឆ្លាស់ទៅឆ្លាស់មកហ្នឹងណាបាទធ្វើម៉េចឲ្យតែមាន privacy ស្មើគ្នាធៀបនឹងបន្ត Data ចឹងបើតែមកខាងអត់អីទេបើវាផ្មានផ្នែកទាំងសងខាងបាទចឹងអឺរ៉េខាងឆ្វេងខាងក្រោមវាត្រូវទៅឆ្លោះទៅខាងលើអេអឹមផ្ទះខាងលើត្រូវឆ្លោះមកខាងក្រោមដល់នេះវិញបាទចឹងអឺអេចឹងដូចគេថាចឹងឯងគឺអឺព្រីមអេព្រីមជំនួសនៅអឺអេគឺវាឆ្លកគ្នាធៀបនៅបន្ទាត់ដេតាផងដែរមួយទៀតបាទរូបឆ្លោះនៃរង្វង់ធៀបនៅបន្ទាត់មួយបាទនេះបន្ទាត់នេះបាទបន្ទាត់ អះដេតតាអន្តមត្រូវបាទអញ្ចឹងជាអីគេបាទជារង្វងមួយទៀតដែលមានកម្មផនគ្នាបាទអញ្ចឹងមានរង្វងមួយកម្មកម្មផនគ្នាធៀបជាមួយនឹងបន្ទាត់នោះដែរអញ្ចឹងអានេះអាចថាអានេះទៅជាកកធ្នូណាកកធ្នូអញ្ចឹងយើងវាសពីកកធ្នូមកផ្ទាត់បាទមានប្រម្ពាត់ໄວបណ្ណាខាងនេះកកធ្នូទៅផ្ទាត់ក៏ដូចតែគ្នាទីតាំងយើងដាក់ផ្ទាត់ ទីមួយទីពីរកម្មវីបើពីកម្មនេះមិនដល់ផ្នែកនៃរង្វង់ត្រង់នេះស្មើប៉ុណ្ណានេះក៏ដូចគ្នាបាទជាងទ្រយកកម្មស្មើគ្នាមកពេលនោះយើងបានរូបឆ្លោះនៃរង្វង់នោះហើយបាទបាទ B ជាចំណុចមើលលើរង្វង់ទី1ក៏ត្រូវតែបាទមាន B' មួយទៀតនៅរង្វង់ទី2ដែលបាទពី B របស់ B' នេះមានបន្ត Data នេះជាមេអាទែ ប <chat> ាទគឺវាត្រូវតែកែងត្រង់កណ្ដាលអញ្ចឹងបាទរូបស្នេះយើងគេថាវាស៊ីមេទ្រីគេថាប៉ិតអ្នកដែលបង្កើតខាងរូបឆ្លោះនេះមួយយ៉ាងដែរហេតុអីពេលយើងចង់គូសឲ្យវិញមួយបាទជាសេះគូប្លង់យើងអាចមើលដឹងវិភាពស្អាតប៉និតដូចនឹង கோ វត្តគេធ្វើមានលក្ខណៈបាទឆ្លោះគ្នាសងខាងធៀបនឹងធៀបនឹងកណ្ដាលធៀបនឹងអកណ្ដាលអញ្ចឹងណា មានរស្ថាបត្យកម្មមួយចំណុចដែលគេគិតពីស្មារសងខាងណាស៊ីមេទ្រីគ្នាឆ្លោះគ្នានឹងបាទតោះអញ្ចឹងគេថារង្វង់ A និង A' ឆ្លោះគ្នាធៀបនឹងបន្តតារូបឆ្លោះនៃមុំធៀបនឹងបន្តណារូបឆ្លោះនៃមុំធៀបនឹងបន្តមួយជាមុំមួយទៀតដែលប៉ុណ្ណឹងមុំទី1នេះនឹងបាននិយាយម្ដងហើយការពីចំណុចមុនបាទដូចគ្នាទេ មុំ a ស្មើមុំ a prime មុំអឺស្មើនឹងមុំអឺ2បាទគេថាមុំ a និងមុំ a prime ឆ្លោះគ្នាធៀបនឹងបន្ទាត់ data នេះបាទអញ្ចឹងដូចគ្នាករណីនេះឆ្លោះជាងគូជាងមួយវិញក្នុង data នេះបាទរូបនេះកាប់ទៅបាទអដែលដូចជាពិបាកអ្នក memorize ដែរឆ្លោះគ្នាបែបនេះទៅតែយើងថា ឲ្យកែកឲ្យចំកដាលស្គីនេះមកវាស្អាតមើលណាបាទអញ្ចឹងទៅនេះកាត់ដៅអសនេះតែគេវាពឹកទេគិតថាស្មើគ្នាកាត់ពឹកត្រង់នេះពី A ទៅ A prime ត្រូវកែកត្រូវមានមិនទឹកដ elta នេះធ្វើជាមេយ៉ាតតអញ្ចឹងនេះត្រូវខិតមកលឿនបន្តិចយើងអូសចាប់ស្លេចអូសទីនេះមកពេលនោះវានឹងកើតដែរបាទនេះតែត្រូវល្អណាបាទអញ្ចឹងការសង់ដូចគ្នាដែរគឺយើងធ្វើຫມិចវាចង់សង់ទី2គឺយើងត្រូវកំណត់3ចំណុចដែលយើងថា ជាជ្រុងតាំងជុំមកមើលបាទក្នុងកថានេះគឺ a y a x បណ្ដាលនេះគឺ a prime x prime a prime y prime អញ្ចឹងបើចង់យកលោអត់ទៅតាំងប្រវែងជ្រុងមកយើងគੁੱសក៏បិយកលោអត់គឺត្រូវឲ្យស្មើគ្នាក្រៅពីមុំក្រៅពីទីតាំង a សអាន a prime ទីតាំង y គឺត្រូវតែប្រវែងស្មើគ្នាផងដែរនឹងកាន់តែប្រសើរពរុគគរគឺល្អមែនទែនបាទអញ្ចឹងឃើញបាទពី a មក a prime ឃើញគឺកែង នេះជាមួយនឹងបន្តតデータនេះបាទអញ្ចឹងពី A មកកន្លែងបន្តតデータនឹងពី B ពី A' តデータមានចំងាយស្មើគ្នាបាទចំងាយស្មើគ្នាពីថាចំងាយគឺយើងវាឲ្យកែងទៅនឹងបន្តនោះបាទ B គាត់គឺដល់គ្នានេះបាទគឺសញ្ញាឆ្លត់2ចិនគឺថាបើយើងតាំងតែអក្សរអីកណ្ដាលមួយថាអូចឹង B O នឹង B' O គឺស្មើគ្នាពី A អឺវិញនេះសាអឺវានៅចំបាទនៅចំនឹងបន្តនឹងឯងអញ្ចឹងដូចគេបាននិយាយចឹងឯងបាទចំណុចឆ្លោះនៃចំណុចអឺ បើសិនជាអឺជឿរបស់ data អញ្ចឹងជម្រុះឆ្លោះមកវាអឺ preview គឺនៅលើ data នេះគឺទ្រួតស៊ីគ្នាទីតាំងតែមួយបាទបាទតោះមើលទៀតជាទូទៅបាទរូប2ឆ្លោះគ្នាធៀបនឹងបន្ទាត់1ជារូបប៉ុនគ្នាបាទត្រឹមទៅរង្វង់2ឆ្លោះគ្នាធៀបនឹងបន្ទាត់1គឺជារង្វង់ប៉ុនគ្នាអង្កត់2ឆ្លោះគ្នាធៀបនឹងបន្ទាត់1ជាអង្កត់ប៉ុនគ្នាហើយ មុំ2ឆ្លោះគ្នាធៀបនឹងអង្កត់1អធិបទបន្ត1ក៏ជាមុំប៉ិនគ្នាដែរបាទលំផាត់គំរូទី1កគូសរូបខាងស្ដាំនេះឡើងវិញរួចសង់រូបឆ្លោះនៃរូបនេះធៀបនឹងបន្តដេបាទអញ្ចឹង អក្សរក្នុងស្តាមនេះគេឲ្យយើងសង់រូបឆ្លោះបាទអញ្ចឹងនេះរូបដូចគេឲ្យនេះគឺរូបនេះបាទបាទរូបមាន O R C E ហើយ F ដែរផងអញ្ចឹងគឺថាម៉េចគឺយក A A prime O prime R prime C prime A prime អឺ C prime E prime ជាចំណុចឆ្លោះរៀងៗគ្នានៃ F O R O R C អឺបាទពាក្យគោលគាត់ជា for កងកម្លាំងបើយើងបកប្រែបានខអវអ៊ូអែនិងអូអេសព្រីមអែអ៊ីនិងអែអ៊ីអែអឺនិងអែអឺព្រីមអែព្រីមអូអេសនិងអូព្រីមអែព្រីមរួចសន្និដ្ឋានអា៣ត្រង់នឹងយ៉ាងម៉េចវិញបាទកោសជាចំណុចចម្ដាល់នៃអង្កត់អែអឺ តើគេអាចหาវាយ៉ាងណាចំពុះចំណុច C' បាទអញ្ចឹងអត់វាក៏ដើលនៃ A' អញ្ចឹង C' ក៏ជួយកំណត់នៃ A' 'អ'ដែរបាទគិតទៅ CO ចំណុច O C F រត់តរគ្នាតើគេអាចหาយ៉ាងណាចំពុះចំណុច O' C' F' អានឹងក៏រត់ស្រង់គ្នាដែរបាទបាទអញ្ចឹងអ្វីនេះវាស្មើគ្នា នេះបោះស្វើគូមកគូតោះធ្វើរូបគេចម្លាយបាទចម្លាយចម្លាយរូបគីគូដូចគេឃើញបាទ Q2O បន្ត D ស្មើគ្នាបាទ O' បន្ត O បន្ត D ដែរគេបាទទៅគឺយើងគិនតើវើសឲ្យកែកមកគូឲ្យកែកគូឲ្យកែកមកកែកយើងវើសយកយកបន្តណាបាទគូភ្ជាប់ពី O ឲ្យកែកទាំង D ហើយយើងវើសឃើញប្រវែងប្រមាណគូបន្លាយមកលើខាងនេះម្ដងឲ្យមាន ប្រវ <balm> ែងស្មើគ្នាយិចេះដាក់អ៊ព្រីមដោយគ្នាគ្រប់ចំណុចបាទចັ້ງ5ចំណុចនេះបាទបាទអញ្ចឹងទីខ្ញុំនិយាយមិនចេះស្ថាប័នខគឺអអស្មើនឹងអ៊ព្រីមអព្រីមអអស្មើនឹងអព្រីមអព្រីមអូអស្មើនឹងអព្រីមអព្រីមបាទចំណុចកសព្រីមជាចំណុចដាល់នៃអព្រីមអព្រីមបាទបាត់ព្រីមបាគីបាទបាទទី ខចំណុច O C F គាត់ត្រង់គ្នានោះ O' P' P' ក៏ត្រូវត្រង់គ្នាដែរដូចតែវាឆ្លោះគ្នានោះបាទអញ្ចឹងវាត្រូវត្រង់គ្នាធៀបនឹងជាមួយនឹងបន្ត D នោះបាទបន្តបាទរង្វង2មានផ្ចិតរៀងគ្នា O O' ប្រសពគ្នាត្រង់ចំណុច A និង B ខកកបង្ហាញថាបន្ត O O' ជាមេយត្តធរនៃអង្កត់ធ្នូរួម AB ខប្រៀបធៀបមុំ OAB និង MOM BO អរ OBA រួច MOM O'AB និង O'BA តាវាយ៉ាងម៉េចវិញពីនឹងបាទទីកោអាចំណុចកោប្រៀបធៀប MOM OA O' និង MOM OB O' បាទអញ្ចឹងបប្រតិបត្តិតើតយើងធ្វើមកហើយសាក់បងគូរូបមកបាទទើបអាចធ្វើទើបអាចនិយាយបានខ្ញុំមិនបានអត់ស្រាយឲ្យទេ បាទជីវទិដ្ឋភាពបាទគឺសិស្សធ្វើការយួរចំណេះដឹងដែលយើងបានរៀនយួរបានយល់បណ្ណាយោធ្វើបាទបាទជាយើងស ਾਲ ចំណុចមួយទៀតចង់បញ្ចប់គឺអឺជួយទី5អឆ្លោះនៃរូបធរណីមាត្រប្លង់នេះឯងខ្ញុំនិយាយមិនដូចកូវ៉ิดហ្នឹងបាទតើចំណុចមួយរូបដែលមានអឆ្លោះ បិនុតមួយក្នុងឆ្នាំនេះគេសង្កេតឃើញថារូបនីមួយនីមួយមានផ្នែកខាងឆ្វេងជារូបចម្លងនៃផ្នែកខាងស្ដាំគេថាផ្នែកខាងស្ដាំខាងឆ្វេងឆ្លោះគ្នាធៀបនឹងបន្ទាត់មួយបើគេបတ်រូបនីមួយនីមួយទៅតាមតាមផ្នត់កំណត់ដាច់ដាច់នឹងគេនឹងឃើញថាផ្នែកម្ខាងទៀតត្រួតស៊ីគ្នានៅពេលបាទផ្នែកមកខាត្រួតស៊ីគ្នាជាមួយនឹងផ្នែកមកខាងទៀតបាទអញ្ចឹងបន្ទាត់ត្រង់ផ្នត់នេះហៅថាអឆ្លោះនៃរូបនីមួយនីមួយរូបនីមួយនីមួយនេះហៅថារូបមានអឆ្លោះ បាទឧទាហរណ៍រូបពីរ័ត្នឆ្លោះទាំងអស់រួមមានខាងក្រៅវាអាចមានគឺមានអីខ្លះគឺត្រីកោណសាម៉ងបាទកូនសាម៉ងនេះមានរ័ត្នឆ្លោះ1មួយ1 2 3បាទរ័ត្នឆ្លោះគឺជាចំត្រង់កន្លែងមេយ៉ាទ័រមេយ៉ានកំពស់ហ្នឹងហើយហើយនេះចាក់កន្តនភ្នៀងសម្បត្តិនេះក៏មានរ័ត្នឆ្លោះដែរគឺត្រង់ចិត្តនៃបាទទុយបាធំហើយយើងភ្ជាប់មកអញ្ចឹងវាគឺជារ័ត្នឆ្លោះចាក់អ الاف នេះមានរ័ត្នឆ្លោះក៏អត់បាទគេថាបាទ កនសំងមានអកឆ្លោះ3កនសំនេះសំបាតមានអកឆ្លោះ1ប៉ុន្តែអកសអនេះគ្មានអកឆ្លោះទេតែបើសអមានអើបាទអើឆ្លោះដំណេះហ្មងបាទបានបាទជាទូទៅបាទជាទូទៅរូបដែលមានអកឆ្លោះគឺជារូបដែលគុំដោយផ្នែកពីរឆ្លោះគ្នាធៀបនឹងបន្ទាត់មួយហើយបន្ទាត់នេះគឺជាអកឆ្លោះនៃរូបនេះបាទចឹងទៅមើលលំហាត់គំរូនេះគឺជាតុងជាតិនៃប្រទេសចាមអៃកាបាទចាមអៃកាចឹងតើបាទតុងជាតិនៃប្រទេសចាមអៃកាមានអកឆ្លោះប៉ុន្មាន ມັນຕົ້ນតែមានគេສຸດតែປະມານទៀតបាទអញ្ចឹងចម្លើយទົງជាតិនៃប្រទេសចាមអីកាមានអឆ្លោះ2បាទឈរមួយប៉ដែកមួយចេះបាទអញ្ចឹងយើងអាចមើលឃើញតាមកំណត់គឺគូបានស្រេចហើយបាទទាំង poor ក៏ឆ្លោះគ្នាបាទទាំងតម្រងរៀងសាបរបស់វានឹងក៏ឆ្លោះគ្នាដែរបាទតោះបប្រតិបត្តិខ្ញុំក្រ ாய் គេដាវចំណុចដែលមានក្អអនេះដូចខាងក្រមនេះលើកกระดาษកាโรរួចភ្ជាប់ចំណុចនោះตามลําดับ រោគចំនួនអឆ្លោះនៃរូបដែលគូសបានកបាទនេះកនៃចំណុចបាទគឺមានអាប់ស៊ីស0នៃ0ខអាប់ស៊ីស3អត់អាប់ស៊ីស10នៃ0មិនមានខតទេគឺតាមកទាំងអស់នោះឯងគឺយើងដើទាំងអស់មកតាមនេះមកបាទអញ្ចឹងខ្ញុំមិនអានឲ្យទៀតទេក្នុងសភាពរបស់នេះក៏មានដែរអាចមើលបានបាទយើងធ្វើការអចេះដៅទៅនៅបាទ ត្រូវគូប្លង់ក្អអនៃអច្ឈមួយអដេកមួយណាបាទហើយសូមបញ្ជាក់អា00នេះឬក៏អឲ្យអា -3 បើ -3 0ឬក៏មានទៀតអត់ផងនេះអត់មានទេនេះក៏អត់ដូចគ្នាបាទអឺបាទរោគចំនួនអច្ឆ្លោះនៃរូបដូចគូបានអូបាទតើយើងគូហេឈប់ហ្នឹងហើយតែខាតតែបញ្ជាក់បញ្ជាក់ដកបញ្ជាក់សងចាក់ដៅបាទបាទ ចឹងបើសិនជាមិនចេះដាវទេយើងអាចទៅមើលមេរៀនទី8ទី7ឬជាមើលមេរៀនដាវឆ្លោះទៅទេបើមានមានតាអាអាឬជាអដេកអឈួយអត់ចឹងផ្គុំជុំគ្នាបានអញ្ចឹងយើងអាចសួរសួរបងបងទី8ខ្លះក៏បានមើលសិផលទី8ខ្លះក៏បានបាទអាចមើលវីដេអូបាទក្នុងមុខរបស់យើងដូចជាមានមានច្បាស់ដែរទី8តទៅមេរៀនតទៅទៀតស្វែងការបន្តបាទ ឬកផ្លងកអនីយើងអាចទៅរៀនបានបាទអញ្ចឹងសូមបញ្ចប់ត្រឹមនេះឯងជួបគ្នាវីដេអូក្រោយបាទវីដេអូក្រោយយើងមិនតបបន្តរៀនយើងទៅទៀតបាទសូមសំណាងល្អហើយកុំភ្លេចជួយ Subscribe Channel របស់ YouTube ផងបាទដើម្បីទទួលបានវីដេអូវិញរៀនក៏សូមបាទបើកចិត្តក្នុងការស្នាសុំឲ្យខ្ញុំពន្យល់ចំណុចណាមួយថ្មីបើសិនជាច្បាស់ដោយការ Comment នៅខាងក្រោមបាទសូមសំណាងល្អបាទហើយសុខភាពល្អទាំងអស់គ្នា